អត់បាក់ទេតិចគិតថាបាក់ no អត់បាក់ទេខ្ញុំកាត់ខ្សែនឹងចោលដោយសារតែខ្សែនេះវាធ្លាក់ផោនការខ្ញុំចាក់ហ្នឹងខ្ញុំចាក់ថា24គុណ26ទេអញ្ចឹងមានន័យថាផោនវាតូចមែនតែនហើយលេងចូល2ខែអត់ដាច់ទេអញ្ចឹងខ្ញុំសម្រេចចិត្តកាត់ចោលហើយខ្ញុំចាក់ជាមួយនឹងខ្សែអ្នកមានគឺខ្សែ Aerosonic បាទមកមកណាខ្លះចូលចិត្តលេងខ្សែ Aerosonic ដែលជាខ្សែអ្នកមានហេតុអីបានហៅតែខ្សែអ្នកមានព្រោះដោយសារខ្សែនេះវាថ្លៃថ្លៃហើយវាអាចនឹងឆាប់ដាច់ទៀតអាចនឹងឆាប់ដាច់បាទព្រោះដោយសារវាតូចបើយើងនិយាយពីទំហំរបស់វានឹងត្រឹមតែ0.61មីលីម៉ែត្រទេហើយបើ BG 66វិញ0.65បាទជាវាធំជាង4លេខណាខ្ញុំចាក់នេះជាមួយនឹងខ្សែពណ៌សហើយទម្ងន់ផោនខ្ញុំចាក់27ផោន27គុណជាមួយនឹង29 Aerosonic យកល្អយើងចាក់ត្រឹមនឹងវាល្មមបើចាក់28វាអាចនឹងឆាប់ដាច់ខ្លាំងព្រោះដោយសារទំហំខ្សែវាតូចណាបាទអឺសួរទៅកាន់អ្នកនរគ្នាតើធ្លាប់លេងជាមួយខ្សែ Aerosonic អត់ហើយសួរលេងទេសម្រាប់ខ្ញុំខ្សែនេះវាស្រួលគប់គ្រាប់ស្អីអីវាលឿនក៏ប៉ុន្តែវាមានបញ្ហាមួយគឺគប់ត្រូវចង់អីបន្តិចវាឆាប់ដាច់ដោយសារវាមានទំហំតូចបាទអឺសម្រាប់គ្នាយើងដែលដាច់ខ្សែរ៉ាកែតអត់ដឹងថាទៅគួរតែចាក់នៅណាទេអាចយកមកចាក់នៅ Badminton ឆាប់ឆាយបានណា Badminton ឆាប់ឆាយនៅទីតាំងនៅលើផ្លូវជាតិលេខ 6A ព្រៃលៀបអ្នកនរគ្នាអាច research មើលនៅក្នុង Google Map បាន research មើលដាក់ Badminton ឆាប់ឆាយមាននៅក្នុង Google Map បើសិនជាអ្នកនរគ្នាពិបាករកទីតាំងតែមែនតើអត់សូវជាពិបាកអីទេបាទអ្នកនេះអឺសេកក្នុង map ក៏បានឬក៏មើលមកជិះមកហួសតែស្តុបនាងមច្ឆាតែបន្តិចប្រហែលជាខ្ទង់2គីឡូដីអីហ្នឹងហាង Badminton ចាប់ឆាយនៅទល់មុខក្រាស់ឡាន Rolling Cambodia បាទហើយបើសិនជាខ្លាចថាហោមឃើញ research មើលក្នុង map ទៅដាក់ Badminton ចាប់ឆាយទៅចេញបាទអញ្ចឹងត្រឡប់មករឿងយើងវិញអឺខ្សែដែលខ្ញុំចូលចិត្តលេងជាងគេគឺខ្សែ BG 66ដោយសារវាមានទំហំកណ្ដាលវាអត់តូចពេកវាអត់ធំពេកវាល្មមអញ្ចឹងឥឡូវខ្ញុំមកសាកខ្សែ Aerosonic ទៅលើរ៉ាកែត Vincent នេះម្ដងព្រោះរ៉ាកែតនេះជាប្រភេទរ៉ាកែតអលាស់ខ្លាំងបាទអលាស់ទុនខ្លាំងមែនតែនបាទគេថាទុនយកតែមែនតែនណាបាទចឹងអឺតិចទៀតខ្ញុំមាន promotion សម្រាប់ចាក់ខ្សែអាចនឹងមាន promotion 5ថែម1 7ថែម1ហើយសម្រាប់កាតដែល promotion ហ្នឹងមានចំនួនកំណត់បាទចាំមើលខ្ញុំនឹងផុសនៅលើ TikTok តើមានចំនួនប្រមាណអឺអ្នកនរគ្នាដែលដាច់ខ្សែអីចង់ចំណេញអាចមករៀបចំមកចាក់នៅកន្លែង Badminton ចាប់ឆាយបាន ជំរាបសួរមួយ